So hello អ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងនៅមកនិយាយអំពី topic តាក់ទងជាមួយនឹងការរកចំណូលពី Telegram អញ្ចឹងអ្នកទាំងអស់បានដឹងហើយថា Telegram បច្ចុប្បន្ននេះមានមុខងារមួយដែលយើងហៅថា monetization វាដូចទៅនឹង Facebook ដូចទៅនឹង YouTube ដែរគ្រាន់ថាសម្រាប់ Facebook ជាមួយនឹង YouTube យើងអាចធ្វើការបង្ហោះវីដេអូដើម្បីអាចរកចំណូលបានប៉ុន្តែ Telegram វាផ្សេងយើងអត់ចាំបាច់បង្ហោះវីដេអូក៏យើងអាចធ្វើការរកចំណូលបានដែរយើងគ្រាន់តែសរសេរជាសារឬមួយក៏យើងបង្ហោះអីផ្សេងផ្សេងឲ្យតែពាក់ព័ន្ធជាមួយនឹង channel របស់យើងគឺយើងអាចរកចំណូលបានដូចគ្នាហើយនេះគឺជាតំណែងមួយចំនួនដែលខ្ញុំទទួលបានពីការរកចំណូលនៅក្នុង Telegram channel របស់ខ្ញុំដូចជាខ្ញុំបាន$70ជាងនេះយេជាមួយនឹង style ហ្នឹងទៅអញ្ចឹងការរកចំណូលមួយ Telegram គឺបែងចែកចេញជា2ទី1យើងអាចធ្វើការរកចំណូលតាមរយៈការបង្កើតទៅលើ channel ហើយឲ្យតែណាមាន requirement ចាប់ពី 1,000 subscriber ឡើងទៅនឹងឲ្យធ្វើការបើក ad នៅលើ channel នរអស់គ្នាបានហើយអញ្ចឹងនៅពេលណា subscribe មួយទៅ ad នឹង run នៅលើ channel របស់អ្នកទាំងអស់គ្នាហើយអ្នកនឹងទទួលបានចំណូល 50% ពី Telegram មក convert ទៅជាកាក់មួយដែលយើងមានឈ្មោះថា Thon អញ្ចឹងអ្នកនឹងទទួលបានជាកាក់ហ្នឹងដើម្បីដូលក់នៅក្នុងការ withdraw វាមកខ្លាចជាកាក់នៅក្នុង wallet របស់យើងហើយយើងអាចធ្វើការដកលុយហ្នឹងយកមកចាយបានហើយដូចជាwe copy YouTube ជាមួយនឹង Facebook គឺគេឲ្យលុយយើងយកមកអញ្ចឹងសម្រាប់ Telegram គឺគេឲ្យជាកាក់របស់យើងដើម្បីឲ្យយើងយកមកលក់នៅក្នុងទីផ្សារ Exchange ដើម្បីដូរជាលុយវិញមានមួយទៀតគឺជា Telegram Star Telegram Star ហ្នឹងគឺជា Star ដូច Facebook ដែរណាហើយចំពោះតម្លៃរបស់វាអ្នកអាចទៅមើលនៅពេលដែលកន្លែងយើងអាចចុចពេញ Star បានអញ្ចឹង Telegram Star អាចឲ្យអ្នកដែលគាត់មាន Channel ហៅចំណូលតាមវិជ្ជាខ្លះទី1គឺគាត់អាចធ្វើការរកចំណូលតាមរយៈយើងហៅថាលក់ជារូបភាពឬមកក៏លក់ជាវីដេអូដែលយើងអាចធ្វើការកំណត់ទៅលើ Star បានថាប្រមាណ Star ប្រមាណ Star ហើយវីដេអូសម្រាប់ការរកចំណូលពី Telegram នេះខ្ញុំនឹងដាក់លក់នៅក្នុង channel Telegram ខ្ញុំដែរខ្ញុំដាក់លក់ឲ្យជា20ទៅ30 Star សម្រាប់វីដេអូស៊ីជម្រៅដែលមានបញ្ហាញ៉ាំតើតើជាមួយរូបភាពមួយនឹង graphic អីផ្សេងផ្សេងខ្ញុំនឹងកាត់ចូលទៅក្នុងវីដេអូមួយនេះអញ្ចឹងទៅនៅលើ channel របស់ខ្ញុំដែលអាចបើអ្នកចង់មើលវីដេអូលម្អិតហ្នឹងអ្នកគ្រាន់តែចុចតែងទៅហើយទិញ Star មកឲ្យ Star ខ្ញុំមកគឺអ្នកអាចមើលវីដេអូនោះបានអាហ្នឹងគឺជារបៀបដែលយើងអាចធ្វើការរកចំណូលតាមរយៈ Telegram ឧទាហរណ៍អ្នកអនមានលោកអ្នកអនចង់លក់តតគេបង Star បាទអ្នកអនអាចទទួលបានStar ពីគេមកយើងយកដូរជាលុយវិញដូចជា 1,000 Star យើងអាចដកលុយនោះបានតែចាប់ពី20ថ្ងៃឡើងទៅលើអញ្ចឹងអ្នកអនមានរូបមានអីមានវីដេអូអ្នកអាចជួយគេដាក់លក់នៅលើ channel Telegram របស់អ្នកអនបានដែលអាចយកចំណូលតាមរយៈ Star ពី Telegram បានឧទាហរណ៍អ្នកអនមានរូបស្រាប់រូបអីចឹងទៅតែយេវាមិនជារឿងល្អណាតែគេថាប្រកបជាមានហើយអញ្ចឹងអណោនប្រាប់អ្នកអនមួយទៀតតតងជាមួយនឹងកាក់ថនដែលជាកាក់របស់ Telegram គឺមាននៅក្នុង wallet ហើយអញ្ចឹងសម្រាប់ Telegram មួយគឺបានវិវត្តខ្លួនដោយព្យាយាមបង្កើត wallet ផ្ទាល់ខ្លួនដោយព្យាយាមបង្កើតនៅចែករកចំណូលតាមរយៈ Telegram ដើម្បីបើកជាកាក់ឲ្យអ្នកទាំងអស់គ្នាខ្ញុំក៏មានដំណឹងល្អសម្រាប់អ្នកទាំងអស់គ្នាផងដែរគឺកាក់ថនឥឡូវហ្នឹងគឺល្បីមែនតើអញ្ចឹងនៅកំពុងតែ list នៅក្នុង Binance ដែលនឹងប្រហែលជា10ថ្ងៃជាងទៀត5 6 10ថ្ងៃជាងទៀតហ្នឹងគឺកាក់ហ្នឹងត្រូវបាន list នៅលើ Binance ហើយដែលវាមានទីផ្សារអញ្ចឹងមុននឹង list គឺ Binance បានធ្វើការបញ្ចេញ line pool តទៅជាមួយនឹងកាក់ថនដែលអ្នកនរអាចចូលទៅធ្វើការ invest ឬមកក៏ដាក់ stake យើងមាន BNB យើងមាន USDT គឺយើងអាចយកដាក់ទាំងអស់ហ្នឹងទៅធ្វើការ stake ជាមួយនឹងឡាញ់ pool មួយហ្នឹងអញ្ចឹងនៅពេលដែលកាក់ថនហ្នឹងមានវត្តមាននៅលើទីផ្សារភ្លាមអ្នកនរទទួលបានការប្រាក់នៃកាក់ថនហ្នឹងត្រឡប់មកយើងវិញផងដែរវាចំណេញនិយាយថាឡាញ់ pool គឺដែរខាតទេឲ្យទៅបងប្អូនមាន BNB ឬមកក៏មាន USDT សម្រាប់ hold ហ្នឹងគឺបងប្អូនយកទៅដាក់stake វាចោលទៅជាមួយនឹងកាក់ថនហ្នឹងគឺពេលដែលកាក់ថនហ្នឹង list អ្នកអត់ទទួលបានការបន្ថែមត្រឡប់មកវិញហ្នឹងទៅពីលើចំនួន BNB ឬមួយក៏ USDT ដែលយើងបានធ្វើការ stake អញ្ចឹងបងខ្ញុំប្រាប់ដល់អ្នកដែលគាត់មានកាក់នៃ Binance គឺចំណេញច្រើនមែនទែនអត់ខាតបងទេគឺអាចធ្វើការ hold ជាមួយនឹង BNB រដូវកាលណាដែលអត់មាន line pool យើងអាចយក BNB ហ្នឹងទៅធ្វើការ stake ចោលរដូវកាលណាដែលមានឡាញ់ភូយើងដក BNB មក stake ដើម្បីយកអន្សមកាក់មិនថ្មីពេលកាក់ហ្នឹងឡើយយើងដាក់លក់ទៅគឺយើងចំណេញមកតង់ទៅលើទៀតព្រោះខ្ញុំគិតថាកាក់ថននេះនៅពេលដែលវាមានវត្តមាននៅលើទីផ្សារប្រហែលថ្ងៃទៀតហ្នឹងគឺវាគាត់ជាមានតម្លៃមួយឡើងបន្ថែមទៀតហើយអញ្ចឹងវាពិតជាល្អមែនទែនអ្នកដែលគាត់មានកាក់ថនហត់ហើយមួយទៀតបើណាបានធ្វើកាក់បញ្ចេញនៅមុខនេះ super earn មួយទៀតសម្រាប់កាក់ណាដែលរៀបលីឧទាហរណ៍ដូចកាក់ថនហ្នឹងចា៎វាកំពុងតែរៀបលីវាកំពុងតែនៅឡាញ់ pool អញ្ចឹងបងប្អូនណាក៏ដោយឲ្យតែមានកាក់ថនហ្នឹងហើយធ្វើការ deal វាទៅកាន់ Binance ហ្នឹងទទួលបាន 3% ត្រឡប់
300%ត្រឡប់មកវិញនៅពេលដែលកាក់ហ្នឹងវាមានវត្តមាននៅលើទីផ្សារតែម្ដងបាទពិតជាមិនធម្មតាទេអញ្ចឹងតកតជាមួយនឹងការបញ្ចេញទៅលើកាក់ថនរបស់ Telegram នៅលើ Binance យើងសូមប៉ុណ្្នេះយើងបកមកនិយាយពីការរកចំណូលនៅក្នុង Telegram វិញម្ដងតកតជាមួយនឹងការរកចំណូលក្នុង Telegram នេះវាងាយមែនតើសម្រាប់អ្នកទាំងអស់គ្នាដែលនៅគ្រាន់តែធ្វើការបង្កើត Channel ផ្ទាល់ខ្លួនមួយមកនៅពេលដែល Channel របស់បងប្អូនទទួលបាន 1,000 Subscribe យកបងប្អូនអាចធ្វើការបើក Monetization បានហើយចឹងតើវាដំណើរការបែបយ៉ាងដូចម្ដេចដូចខ្ញុំបានបញ្ជាក់ចឹងបងប្អូនអាចធ្វើការបរោះនៅការចែកម្លេះផ្សេងផ្សេងឬមកក៏បរោះនៅសារនៅវីដេអូណាមួយដើម្បីឲ្យគេចូលមើលនៅក្នុង channel របស់បងប្អូនហ្នឹងវានឹងមាន ad សម្រាប់រត់នៅក្នុង channel របស់បងប្អូនពេលដែលគេផ្សព្វផ្សាយទៅចឹងចំនួនលុយដែលគេផ្សព្វផ្សាយទៅក្នុង channel របស់អ្នកទាំងអស់គ្នាហ្នឹងអ្នកទទួលបានជា 50% ត្រឡប់មកកាន់អ្នកទាំងអស់គ្នានៅក្នុងការទទួលបានចំណូលពី Telegram ចឹងវា convert ទៅជាកាក់ថនសម្រាប់អ្នកទាំងអស់គ្នាអ្នកអាចធ្វើការ hold ទៅទុកក៏បានអាចធ្វើការដកវាដើម្បីលក់ចេញជាលុយក៏បានដែរសម្រាប់ខ្ញុំគឺខ្ញុំយកវាទុកហូលពេលតែកាក់ហ្នឹងវាមានតម្លៃថ្លៃហ្នឹងខ្ញុំលក់ចឹងដែរវាល្អវាមានប្រយោជន៍វាមិនបានធ្វើតែលុយទេណាវាបានកាក់ទៀតអញ្ចឹងយើងអាចធ្វើការហូលកាក់ហ្នឹងដល់ពេលកាក់ហ្នឹងវាកាន់តែមានតម្លៃយើងលក់ទៅក៏វាបានកាន់តែថ្លៃដែរមកបែបទៀតបើសិនជាអ្នកគិតថាអូខ្ញុំអត់សូវមានតាមតាមច្រើននេះធ្វើបីបញ្ញាមិនអាចរកចំណូលបានយើងអាចប្រាប់ប្រាប់ចំណូលមុខងារ star ដូចជាអ្នកមាន skill បងប្អូនដែលជាគ្រូបង្រៀនមុខវិជ្ជាណាមួយឬមួយក៏អ្នកមាន skill នៅក្នុងការបរិញ្ញាគេឬមួយក៏ធ្វើវីដេអូលក់ដែលគេតម្រូវការយើងអាចបង្កើតវីដេអូមកលក់ជា star មកឬមួយក៏លោកគ្រូអ្នកគ្រូក៏មានមុខវិជ្ជាណាមួយដែលគាត់សម្រាប់លក់ឲ្យសិស្សហើយចឹងទៅបង្កើតវីដេអូមួយមកហើយដាក់លក់ submit នៅក្នុង Telegram ទៅជាការស្វែងញ៉ាំនឹងទទួលបានចំណូលហើយចំពោះវីដេអូដែលខ្ញុំចង់ធ្វើឲ្យមើលបង្ហាញអ្នកនរអស់នេះខ្ញុំនឹងធ្វើវីដេអូផ្សេងខ្ញុំនឹងដាក់លក់ channel លើ channel ខ្ញុំដែរហើយលក់ថ្លៃទេអឺអ្នកគិតមើលថា50កាក់1ដុល្លារបើទិញពី Telegram ចុះខ្ញុំដាក់លក់ខ្ញុំដាក់លក់តែ25កាក់នៅក្នុងមកវីដេអូ30កាក់នៅក្នុងវីដេអូថ្លៃអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ support ខ្ញុំគាត់អាចចូល support ខ្ញុំនៅក្នុង Telegram បានហើយមួយវិញទៀតដោយសារបច្ចុប្បន្នមានបងប្អូនជាច្រើនដែលគាត់ឆាតមកខ្ញុំចុះខ្ញុំបានបង្កើតក្រុម Telegram មួយដែលអ្នកអាចចូលទៅធ្វើការបង់លុយបង់ជា star ទៅអ្នកអាច access ឆាតមកខ្ញុំបានខ្ញុំដាក់តំបន់ក្នុងក្រុមដែលមាន access ដូចជា7ថ្ងៃដូចជាមួយខែអញ្ចឹងអ្នកតើគាត់ចង់ឆាតផ្ទាល់មកខ្ញុំតែមានសំណួរចង់សួរខ្ញុំនិយាយឲ្យខ្ញុំ free question មែនតើអ្នកនេះតើអ្នកត្រូវ support ខ្ញុំដែរអ្នកអាចចូលទៅទិញ star ទៅ give star នៅក្នុង Telegram ក្រុមហ្នឹងខ្ញុំដាក់ថា Telegram premium សម្រាប់ supporter ហ្នឹងគឺអ្នកអាចឆាតមកខ្ញុំមកគ្រប់ពេលវេលា24ម៉ោង7ថ្ងៃឲ្យតែខ្ញុំបើក online គឺខ្ញុំឆ្លើយតបមកអ្នកអស់នេះ free នំសម្រាប់បងប្អូនគាត់ចង់ support ខ្ញុំអាច support ខ្ញុំតាមនំបានអាចសាកសួរបងខ្ញុំផ្សេងផ្សេងតាក់ទងជាមួយវីដេអូខ្ញុំធ្វើអាច support ខ្ញុំនៅក្នុងនំបានដូចគ្នាខ្ញុំមកដាក់តំណ link description នៅខាងក្រោមហ្នឹងអញ្ចឹងពេលដែលយើងមិន payment ជាមួយនឹងវាហើយគឺនឹងមានក្រុមមួយអ្នកចូល access បានចូល access ទៅខ្ញុំនាំពេលដល់ម៉ោងផុតម៉ោងគេ remove វិញគឺខ្ញុំប្រើ bot សម្រាប់ធ្វើការលក់ជា star អញ្ចឹងនេះគឺជាអ្វីដែលបងប្អូនអាចធ្វើការ support មកខ្ញុំបានដូចគ្នាពីព្រោះខ្ញុំក៏ត្រូវការ drive ដែរបាទបណ្ដាសម្រាប់សំណួរធម្មតាធម្មតាទូទៅអ្នកនរនេះអាចអត់ចង់អស់លុយអត់ចង់ចំណាយលុយសម្រាប់ខ្ញុំបងប្អូនក៏អាចចូលទៅក្នុងក្រុម GMK Family ខ្ញុំបានដូចគ្នាដល់ដល់ហ្នឹងគឺមានបងប្អូនជាច្រើនទៀតដែលគាត់អាចឆ្លើយតបតើថាចង់ឆាតមកខ្ញុំផ្ទាល់អាច support មកខ្ញុំបានដូចគ្នាបាទឬមកអាចឆាតទៅ page ខ្ញុំក៏បានដែរបន្តែរងចាំតែបើចង់ខ្ញុំឆ្លើយភ្លាមភ្លាមគឺឆាតចូល Telegram Premium Bot របស់ខ្ញុំ Anyway អត់មានអីច្រើនទេអរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយសម្រាប់ការបង្ហាញផ្ទាល់ផ្ទាល់គឺខ្ញុំនឹងធ្វើជាវីដេអូលក់នៅក្នុង Channel Telegram របស់ខ្ញុំផងដែរខ្ញុំលក់20 30 star ដល់អ្នកនរអស់នេះ2000ហ្នឹងវាគិតទៅអឺ Anyway អរគុណបាទយើងជួបគ្នានៅវីដេអូក្រោយទៀត Bye